ประเภทจะใช้ในนี่បើសិនជាយើងយកវាមកស្ងោរក្តៅៗហុយៗអញ្ចឹងមានតែទឹកអំបិលបន្តិចក្រូចឆ្មាហឹលដឹងតែអែមហ្មងបាទជម្រាបសួរក៏ដូចជាសួស្ដីទៅកាន់បងប្អូនដែលកំពុងតាមដានទស្សនាវីដេអូនេះផងដែរហើយក្នុងវីដេអូនេះនឹងបង្ហាញបងប្អូនពីរបៀបរកក៏ដូចជាការធ្វើយ៉ាងណាដើម្បីឲ្យចាក់ច្រាយយើងពេលដែលយកទៅធ្វើជាម្ហូបផ្សេងដើម្បីទទួលទានទៅគ្មានជាតិដីគ្មានជាតិពុះនៅក្នុងខ្លួនវាកន្លងមកជាដំបូងយើងអាចរកប្រភេទចាក់ច្រាយដៃនេះបាននៅតាមតំបន់ព្រៃកោងកាងក៏ដូចជាដងព្រែកដែលជាប់នឹងដៃសមុទ្របន្ទាប់មកយើងនឹងឃើញវាជាច្រើននៅពីពេញដីជាក្រុមជាវងដែលយើងអាចធ្វើការរើបានតាមចិត្តបន្ទាប់ពីទឹកងាកចូលទៅកាន់សមុទ្រវិញក្នុងតំបន់នេះផងដែរមិនត្រឹមតែសម្បូរទៅដោយប្រភេទចាក់ច្រាយនេះប៉ុណ្ណោះមានជាប្រភេទសត្វសមុទ្រផ្សេងដែលយើងអាចរកទៅធ្វើជាម្ហូបដើម្បីទទួលទានបានដូចជាក្តាមថ្មងាវភក់ដែលយើងអាចធ្វើការរកបានតាមវិធីសាស្ត្រផ្សេងគ្នាបន្ទាប់ពីធ្វើការរកបានសល់ល្មមហើយយើងក៏ធ្វើការត្រឡប់មកវិញដើម្បីបង្ហាញបងប្អូនពីរបៀបធ្វើយ៉ាងណាដើម្បីឲ្យប្រភេទចាក់ច្រាយឲ្យទាំងនេះខ្ជាក់ដីចេញពីក្នុងខ្លួនវាផងដែរជំហានដំបូងយើងគ្រាន់តែធ្វើការត្រាំវាជាមួយទឹកសាប1ទៅ2យប់រួចមកវានឹងខ្ជាក់ដីចេញពីក្នុងខ្លួនរបស់វាអស់បន្ទាប់មកយើងធ្វើការកាត់កន្ទុយវាបែបនេះរួចលាងជម្រះជាមួយទឹកស្អាត3ទៅ4ទឹករួចមកបងប្អូននឹងអាចយកវាទៅធ្វើជាមុខម្ហូបផ្សេងដែលបងប្អូនពេញចិត្តចំណែកខ្ញុំវិញជ្រើសរើសយកការស្ងោរជាមួយស្លឹកតបាយដើម្បីបង្ហាញទៅកាន់បងប្អូនដែលកំពុងទស្សនាវីដេអូនេះផងដែរបន្ទាប់ពីធ្វើការស្ងោររយៈពេល15ទៅ20នាទីរួចមកឃើញថាទឹកពុះហើយយើងក៏ចាប់ផ្ដើមកូរចាក់ច្រាយដែលនៅខាងលើចុះមកក្រោមដើម្បីឲ្យបានឆ្អិនសព្វល្អបន្ទាប់មកយើងគ្រាន់តែធ្វើការបុកជាមួយអំបិលទេក្រូចឆ្មាបែបនេះរួចមកយើងក៏ចាប់ផ្ដើមយកចាក់ច្រាយដែលយើងស្ងោរបានឆ្អិនល្អរួចដំត្រង់ចំណុចនេះជាមួយស្លាបព្រាបាយដើម្បីចាក់យកសាច់វាចេញមកក្រៅជំហានចុងក្រោយយើងគ្រាន់តែយកសាច់វាទៅជ្រលក់ជាមួយទឹកអំបិលទេក្រូចឆ្មាដែលយើងបានបុកហើយ